រថយន្តកុងតឺន័រមួយគ្រឿងបើកបុកម៉ូតូពីក្រោយកិនអ្នកបើកបរធ្លាយខួរស្លាប់ភ្លាមៗយ៉ាងអាណោចអាធន់រួចបន្តទៅបុករមកកង់3ក្រឡាប់ផ្ងាជើហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង10:30នាទីយប់នៅថ្ងៃទី1ខែតុលាឆ្នាំ2020នៅចំណុចមុខក្រុមហ៊ុនហុងដាតាមបណ្ដោយផ្លូវចោមចៅភូមិត្រពាំងថ្លង់4សង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យ បាទតាមអតសញ្ញាណប័ណ្ណនៅក្នុងកាបូបជនរងគ្រោះដែលស្លាប់ឈ្មោះកងសុភ័ក្រភេប្រុសអាយុ23-7ឆ្នាំមានស្រុកកំណើតនៅភូមិក្តលឃុំរំចង់ស្រុកសំរោងខេត្តតាកែវម្ចាស់រមាក់កង់3ឈ្មោះយ៉ាងសុភាពភេប្រុសអាយុ33ឆ្នាំស្នាក់នៅកាលណាស៊ីធីសង្កាត់ចំចៅទី2បានឲ្យដឹងថាមុនពេលកើតហេតុរូបគាត់បានធ្វើដំណើរតាមបណ្ដោយផ្លូវចំចៅក្នុងទិសដៅពីលិចទៅកើតចំណែកជនរងគ្រោះជិះម៉ូតូម៉ាកនិចពណ៌ខ្មៅ ស្លាកលេខតាកែវមួយអំចិត្តសបីសបីកំពុងធ្វើដំណើរមកពីក្រោយគាត់សុកសឹកត្រាប់តែមានរថយន្តកង់តឺន័រមួយគ្រឿងមិនចាំស្លាកលេខមកបុកម៉ូតូពីក្រោយហើយកិនចំក្បាលជនរងគ្រោះដែលជាអ្នកបើកបរម៉ូតូបណ្ដាលឲ្យបែកក្បាលលីខួរចេញមកក្រៅស្លាប់យ៉ាងអាណោចអាធន់ពេលនោះរថយន្តមិនអស់ល្បឿនក៏បន្តមកបុករមកកង់3គាត់បន្ថែមទៀតបណ្ដាលឲ្យក្រឡាប់ផ្ងាជើងតែសំណាងល្អគាត់មិនរងរបួសហើយភ្លាមៗនោះ រថយន្តបង្កបានបើករថតិចខ្លួនបាត់ស្រមោលតែម្ដងក្រោយពេលកើតហេតុសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់ដើម្បីសម្រួលចរាចរណ៍និងយកម៉ូតូរួមទាំងរមាក់កង់3ទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោករាជធានីភ្នំពេញរងចាំស្រាវជ្រាវនិងតាមចាប់រថយន្តបង្កយកមកដោះស្រាយតាមច្បាប់ចំណែកសាកសពសមត្ថកិច្ចបានស្វែងរកសាច់ញាតិឲ្យមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណី